ជំរាបសួរបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់គ្នាថ្ងៃអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងមកចែកម្លែកបងប្អូនទាំងអស់គ្នាបន្តទៀតនៅក្នុងមេរៀនទី2ដែលនិយាយអំពីអីកត្តាដែលជាអតិពលបាទលើល្បឿននៃប្រតិកម្មអញ្ចឹងនៅក្នុងវីដេអូមុនគឺខ្ញុំបានចែកម្លែកបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងកត្តាដែលជាអតិពលទៅលើល្បឿននៃប្រតិកម្មបាទអញ្ចឹងខ្ញុំរំលឹកតិចមកកត្តាដែលជាអតិពលទៅលើល្បឿននៃប្រតិកម្មមានចំនួន5កត្តាទី1តាក់ទងជាមួយនឹងកត្តាតមុកភិលអិតនៃអង្គធាតុប្រតិកម្មកត្តាទី2តាក់ទងជាមួយនឹងកត្តាកំហាប់កត្តាទី3តាក់ទងជាមួយនឹងកត្តាសីតុណ្ហភាពកត្តាទី4តាក់ទងជាមួយនឹងកត្តាសម្ពាធនិងកត្តាទី5បាទតាក់ទងជាមួយនឹងកត្តាកាតាលីករបាទនឹងឥឡូវគឺខ្ញុំនឹងកត្តាទាំងអស់ហ្នឹងគឺខ្ញុំបានបង្ហាញដល់បងប្អូនទាំងអស់គ្នាហើយបាទតាក់ទងជាមួយនឹងថាតើវាបង្កើនល្បឿនប្រតិកម្មរបស់វាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះដែរគឺខ្ញុំនឹងមកលំអិតនៅក្នុងចំណុចទី5បន្តទៀតតាក់ទងជាមួយនឹងអីកាតាលីករនិងកាតាលីសបាទហ្នឹងហើយអញ្ចឹងតើកាតាលីសនិងកាតាលីករហ្នឹងគឺជាអ្វីឥឡូវចំណុចទីដាក់ 5.1 មកណាកាតាលីករអញ្ចឹងថាតើកាតាលីករគឺជាអីហើយតើវាមានអធិបុលអីគេបាទទៅលើល្បឿននៃប្រតិកម្មគីមីរបស់យើងតើវាជួយឲ្យវាលឿនយឺតឬក៏វាប្រែប្រួលយ៉ាងណាបាទឥឡូវមក 5.1 បាទកាតាលីករអញ្ចឹងមុននឹងដល់ការបកស្រាយគឺខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាបន្តិចនិយមន័យរបស់កាតាលីករតើកាតាលីករគឺជាអ្វីមុននឹងធ្វើការបកស្រាយយើងត្រូវដឹងនិយមន័យរបស់វាសិនបាទអញ្ចឹងមកកាតាលីករបាទកាតាបាទកាតាតាអូខេដាក់និយមន័យសិនមកអូខេនិយមន័យបាទនិយមបាទនិយមន័យបាទនិយមន័យរបស់អីរបស់កាតាលីករបាទកាតាលីករបាទបាទអញ្ចឹងកាតាលីករនិយមន័យរបស់វាគឺជាបាទគឺជាសារធាតុគីមីបាទគឺជាបាទសារធាតុបាទសារធាតុគីមីដែលបាទដែលជួយបាទដែលជួយពន្លឿនល្បឿនប្រតិកម្មដែលជួយបាទជួយពន្លឿនបាទល្បឿនបាទប្រតិកម្មប្រតិកម្មបាទគីមីបាទគីមីកើតឯងកើតឯងបាទហើយមួយទៀតគឺតាក់ទងមួយអីហើយត្រឡប់បាទត្រឡប់មកភាពដើមវិញមកភាពបាទត្រឡប់មកភាពដើមវិញបាទមកភាពដើមវិញបាទដោយគ្មានបាទដោយគ្មានបាទបាត់បង់ដោយគ្មានបាត់បង់បាទនៅលក្ខណៈទីមី
បាទនៅលក្ខណៈគីមីគីមីក្រោយចប់បាទប្រតិកម្មបាទអញ្ចឹងមានន័យថាម៉េចមានន័យថាកាតាលីករបាទគឺជាសារធាតុគីមីដែលចូលទៅជួយពន្លឿនល្បឿននៃប្រតិកម្មគីមីកាត់ឯងអញ្ចឹងមានន័យថាម៉េចមានន័យថាប្រតិកម្មគីមីមួយហ្នឹងគឺវាកើតឡើងហើយប៉ុន្តែមានន័យថាម៉េចមានន័យថាវាប្រព្រឹត្តទៅយឺតណាវាប្រព្រឹត្តទៅយឺតណាអញ្ចឹងកាតាលីករដាក់ទៅគឺមានម៉េចវាទៅពន្លឿនល្បឿននៃប្រតិកម្មគីមីបញ្ជាក់ថាម៉េចបញ្ជាក់ថាវាបានទៅចូលធ្វើប្រតិកម្មជាមួយនឹងអីជាមួយនឹងបាទប្រភេទគីមីរបស់យើងដើម្បីចូលទៅជួយពន្លឿនហើយបន្ទាប់ទីមកវាម៉េចកាតាលីករនឹងត្រឡប់មកភាពដើមវិញណាដោយគ្មានបាត់បង់នៅលក្ខណៈគីមីក្រោយចប់ប្រតិកម្មអញ្ចឹងនៅពេលដែលយើងដាក់កាតាលីករចូលទៅជួយពន្លឿនវាចូលជួយពន្លឿនល្បឿនប្រតិកម្មហើយវាចូលធ្វើប្រតិកម្មហើយហើយវានឹងកើតឡើងវិញបាទវាគ្មានបាត់បង់នៅលក្ខណៈគីមីរបស់វាឧទាហរណ៍យើងដាក់ដៃ2ចូលចុះបាទចូលទៅជួយពន្លឿនល្បឿននៃប្រតិកម្មអញ្ចឹងវាចូលធ្វើប្រតិកម្មហើយប៉ុន្តែនៅពេលដែលយើងចប់ប្រតិកម្មគឺវានឹងកកើតទៅជាដៃ2បូកឡើងវិញបាទអញ្ចឹងអានឹងគឺជាអីគឺជាកាតាលីលីករឥឡូវខ្ញុំឧទាហរណ៍បាទឧទាហរណ៍មួយបាទអញ្ចឹងខ្ញុំឧទាហរណ៍មួយបាទឧទាហរណ៍បាទឧទាហរណ៍បាទឧទាហរណ៍មកបាទឧទាហរណ៍ទៅលើអីបាទទៅលើបាទ D smooth cam នៃទឹកអុកស៊ីសែន D បាទ smooth cam បាទ D smooth cam ទឹកអុកស៊ីសែនទឹកអុកបាទ C បាទទឹកអុកស៊ីសែនបាទអញ្ចឹងទឹកអុកស៊ីសែនគឺគេសេ H2O O2 បាទអញ្ចឹងទឹកអុកស៊ីសែនហ្នឹងគឺជាអីគឺជាអាថ្នាំគឺជាអាយើងយកលាងបុសលាងអីសម្រាប់មេរោគហ្នឹងសំទោសបាទសម្រាប់មេរោគហ្នឹងហ្នឹងហើយអញ្ចឹងបាទទឹកអុកស៊ីសែនហ្នឹងបាទគឺការបំបែករបស់ទឹកអុកស៊ីសែនហ្នឹងគឺយឺតមែនតើបាទយឺតទេគឺអាចចាត់ទុកថាប្រតិកម្ម D smooth cam ហ្នឹងនៃទឹកអុកស៊ីសែនហ្នឹងគឺជាប្រតិកម្មមួយគឺជាការបំបែកមួយដែលយឺតបំផុតណាដែលយឺតបំផុតអញ្ចឹងដើម្បីធ្វើឲ្យទឹកអុកស៊ីសែនបំបែកបានលឿនបាទគេត្រូវប្រើប្រាស់នៅកាតាលីករណានៅកាតាលីករដាក់ចូលទៅវានឹងបំបែកបានលឿនជាងមុនបាទបានលឿនជាងមុនឥឡូវបាទហើយនៅក្នុងនឹងដែរគឺកាតាលីករបាទដែលគេអាចថាគឺអាចប្រើប្រាស់នៅជាពពកអុកស៊ីតឬក៏ពពកអ៊ីយ៉ង់ឥឡូវថ្ងៃនេះគឺខ្ញុំនឹងលើកពពួកអុកស៊ីតបាទមួយបាទដែលយើងប្រើនៅយកវាមកធ្វើជាកាតាលីករបាទអុកស៊ីតអាចថាគឺជាកាតាលីករមួយប្រភេទដែលជាកាតាលីករដែលល្អបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងលើកនៅកាតាលីករមួយតាក់ទងជាមួយនឹងកាតាលីករម៉ង់កាណេស4អុកស៊ីតបាទអញ្ចឹងដើម្បីធ្វើឲ្យប្រតិកម្មបាទបំបែកទឹកអុកស៊ីសែននឹងលឿនបាទលឿនគឺខ្ញុំប្រើប្រាស់បាទបាទខ្ញុំប្រើបាទប្រើកាត
តាលីកបាទកាតាលីកម៉ង់កាណេស4អុកស៊ីតបាទម៉ង់កាណេសបាទម៉ង់កាណេសបាទ4អុកស៊ីតបាទម៉ង់កាណេស4អុកអុកស៊ីតដើម្បីធ្វើឲ្យការបំបែករបស់ទឹកអុកស៊ីសែនប្រព្រឹត្តទៅលឿនជាងមុនបាទអញ្ចឹងចំពោះឌីស្មូតកាមហ្នឹងគឺយើងដាក់ប្រើប្រាស់នៅម៉ង់កាណេសឌីអុកស៊ីតហ្នឹងគឺគេសង្កេតឃើញថាប្រតិកម្មរបស់វាហ្នឹងប្រព្រឹត្តទៅលឿនជាងមុនបាទឥឡូវដើម្បីដឹងលឿនជាងមុនឥឡូវសូមមើលពិសោធន៍បន្តិចបាទពិសោធន៍នៅក្នុងសុភើគេបានបង្ហាញយើងថាការដាក់ម៉ង់កាណេសឌីអុកស៊ីតទៅធ្វើឲ្យប្រតិកម្មនោះប្រព្រឹត្តទៅលឿនជាងមុនបាទឥឡូវយើងមើលមកបាទដំណើរការទីមកបាទអូខេតោះមើលពិសោធន៍តោះបាទពិសោធន៍បាទពិសោធន៍របស់គេបាទពិសោធន៍បាទពិសោធន៍អញ្ចឹងចំពោះដំណើរការពិសោធន៍យើងត្រូវប្រើប្រាស់នៅសារធាតុគីមីបាទអញ្ចឹងសារធាតុគីមីនៅនេះគឺយើងមានដូចជាទឹកអុកស៊ីសែនឬក៏ម៉ង់កាណេស4អុកស៊ីតបាទឥឡូវឧបករណ៍គឺយើងប្រើប្រាស់នៅឧទាហរណ៍ដូចជាបំពង់សាឬក៏ជើងទម្រដើម្បីទ្រនៅបំពង់សារបស់យើងឥឡូវយើងមើលបាទបាទបំពង់បាទបំពង់សាបាទទី1បាទបំពង់សាកទី1បាទនេះបំពង់សាកទី1បាទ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 បំពង់សាកទី1មួយទៀតបំពង់សាកទី2បំពង់សាទី2បាទអញ្ចឹងពងសាទី2បាទពងសាដូចគ្នាទេបាទបាទពងសាទី2បាទអញ្ចឹងនេះពងសាអញ្ចឹងនៅក្នុងពងសានីមួយនីមួយគឺគេបានដាក់បាទនេះគេដាក់អីគេដាក់បាទទឹកអុកស៊ីសែនដាក់ទឹកអុកស៊ីសែនបន្ទាប់មកគេយើងយកបាទឈើគូសបាទហ៎ឈើគូសបាទដែលដុតនៅភ្លើងហ្នឹងហើយអញ្ចឹងអានេះគឺជាអីលក្ខណៈដូចជារងើកភ្លើងអញ្ចឹងហ្នឹងហើយជីបភ្លើងយើងដុតភ្លើងមួយមកដាក់នៅក្នុងឈើគូសហ្នឹងហ្នឹងហើយអញ្ចឹងទី2គឺអីបាទគឺទឹកអុកស៊ីសែនដូចគ្នាក្នុងបរិមាណដូចគ្នាប៉ុន្តែនៅក្នុងបំពង់សាកទី2បាទគឺយើងដាក់នៅបាទដាក់នៅអីបាទដាក់នៅបាទម៉ង់កាណេស4អុកស៊ីតបាទដាក់នៅម៉ង់កាណេស4អុកស៊ីតចូលនៅក្នុងបំពង់សាកទី2ហើយបន្តមកនេះនេះអូខេគេឃើញអានេះកាត់ឡើងបាទនៅក្នុងហ្នឹងគឺយើងដាក់ឈើគូដូចគ្នាបាទដុតភ្លើងដែរចែកចេញលងើភ្លើងហ្នឹងហើយលក្ខណៈជារងើកបាទមិនមែនដុតជាដាក់ភ្លើងតោះអូខេតោះអញ្ចឹងនៅក្នុងពិសោធន៍ទាំងពីរនេះបាទគេសង្កេតឃើញហ្នឹងហើយគេដាក់ចូលមកគេចាប់ផ្ដើមសង្កេតបាទនៅពេលដែលគេសង្កេតគេសង្កេតឃើញថាបាទបំពង់សាកទី1នេះបំពង់សាកហ្នឹងគឺណាឈើគូហ្នឹងគឺឆេះបាទគឺឆេះធម្មតាទេបាទឆេះច្រាលតិចតិចតិចអត់ខ្លាំងទេបាទ
តិចតិចទេប៉ុន្តែនៅក្នុងពិសោធន៍ទី2គេឃើញថាឈើគូសរបស់យើងឆេះបាទឆេះអណ្ដាតភ្លើងច្រាឡើងបាទចេញជាអណ្ដាតភ្លើងច្រាឡើងបញ្ជាក់ថាម៉េចបញ្ជាក់ថានៅក្នុងពិសោធន៍ទី2គឺបរិមាណបាទរបស់ផលិតផលឬក៏អុកស៊ីសែនដែលភាយចេញបាទពីពិសោធន៍ទី2វាច្រើនជាងពិសោធន៍ទី1មកឥឡូវមើលផលិតផលឲ្យសិនមកឥឡូវយើងមើលសម័យកាលអូខេតោះយើងមើលសម័យកាលដែលចេញឲ្យគេបាទបានធ្វើឲ្យយើងអាចសន្ឋានបានថាវត្តកម្មលឿនយឺតមកឥឡូវយើងមើលសម័យកាលនេះមកបាទអូខេតោះ O2 បាទបូកមួយនឹង O O2 បាទអញ្ចឹងផលិតផលរបស់យើងដែលទទួលបានក្រោយប្រតិកម្មគឺអីគឺទី1ទឹកទី2អុកស៊ីសែនបាទអញ្ចឹងនៅក្នុងវិសោធន៍ទី1គេសង្កេតឃើញថាបរិមាណនៃអីបរិមាណនៃអុកស៊ីសែនដែលភាយចេញគឺវាតិចមានតែម៉េចមានថាឈើគូសរបស់យើងបាទឆេះតែអត់ចេញជាអណ្ដាតភ្លើងច្រាឡើងឯងបាទឆេះចេញជាលក្ខណៈភ្លើងជារងើកភ្លើងតិចតិចទេប៉ុន្តែនៅក្នុងវិសោធន៍ទី2បំពង់សាកទី2គេសង្កេតឃើញថាភ្លើងឈើគូសបាទភ្លើងឈើគូសដាក់ហ្នឹងឆេះច្រាឡើងបាទឆេះច្រាឡើងអញ្ចឹងបញ្ជាក់ថាម៉េចបញ្ជាក់ថានៅក្នុងវិសោធន៍ទី2បរិមាណនៃការភាយចេញនៃឧស្ម័នអុកស៊ីសែនវាច្រើនជាងបំពង់សាកទី1អញ្ចឹងហេតុអីបានជានៅក្នុងបំពង់សាកទី2ហ្នឹងវាមានបរិមាណរបស់អុកស៊ីសែនហ្នឹងវាច្រើនជាងពិសោជាងបំពង់សាកទី1ដោយសារតែឥទ្ធិពលបាទឥទ្ធិពលនៃអីឥទ្ធិពលនៃកាតាលីករឥទ្ធិពលនៃកាតាលីករអីម៉ង់កាណេស4អុកស៊ីតណាអញ្ចឹងមានន័យម៉េចមានន័យថានៅពេលដែលយើងដាក់កាតាលីករចូលទៅធ្វើឲ្យអីធ្វើឲ្យបាទការបំបែករបស់ទឹកអុកស៊ីសែនគឺវាច្រើនជាងមុនបាទលឿនជាងមុនបញ្ជាក់ថាម៉េចបញ្ជាក់ថាទឹកអុកស៊ីសែនបាទគឺបានអីគឺត្រូវបានម៉ង់កាណេស4អុកស៊ីតបាទចូលទៅជួយពន្លឿនល្បឿនប្រតិកម្មគីមីមួយនឹងបាទឲ្យប្រព្រឹត្តទៅលឿនជាងមុនបំបែកទៅបានច្រើនជាងមុនបាទហ្នឹងហើយអញ្ចឹងមានន័យថាម៉េចមានន័យថាដោយសារតែអីដោយសារតែការបំបែករបស់ទឹកអុកស៊ីសែនបានលឿនជាងមុនដោយសារតែអីដោយសារតែយើងបានប្រើប្រាស់នៅកាតាលីលីកបាទកាតាលីកធ្វើឲ្យអីធ្វើឲ្យល្បឿននៃប្រតិកម្មគីមីមួយដែលយឺតបាទឲ្យប្រព្រឹត្តទៅលឿនជាងមុនបាទឧទាហរណ៍ជាក់ស្ដែងដូចអីដូចការបំបែកទឹកអុកស៊ីសែននេះជាដើមបាទអូខេតោះអញ្ចឹងអរគុណបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយអញ្ចឹងខ្ញុំនឹងបន្តវីដេអូបន្តទៀតនៅក្នុងអីនៅក្នុងមេរៀនកតាដែលជាអធិបុលទៅលើល្បឿននៃប្រតិកម្មនៅក្នុងវីដេអូបន្តទៀតបាទអញ្ចឹងបាទអញ្ចឹងសូមអរគុណ